អានអត្ថបទនោះតែម្ដងអានអត្ថបទទាំងស្រុងហើយនឹងអានពាក្យពេចន៍សំនេររបស់សម្ដេចក្រឡាហោមសខេងទាំងស្រុងដែរបាទណាតែគ្រាន់តែចង់បញ្ជាក់ថាអត្ថបទដែលកោតសរសើរគោរពសម្ដេចក្រឡាហោមសខេងរហូតប្រៀបធៀបមានការប្រៀបធៀបសម្ដេចក្រឡាហោមសខេងពីបានទៅនឹងផ្កាយសំណាងរបស់កម្ពុជាពិតពិតពាក្យថាផ្កាយសំណាងណាណាហ្នឹងហើយជាការប្រៀបធៀបណាប្រៀបដូចជាផ្កាយសំណាងនៅកម្ពុជាពិតពិតសម្ដេចក្រឡាហោមសខេងហ្នឹងការអត្ថបទដែលខ្ញុំកណាថ្មភាពសរសេរនោះក៏វាជួនគ្នាស្របគ្នានឹងព្រឹត្តិការណ៍នយោបាយណាព្រឹត្តិការណ៍នយោបាយនៅកម្ពុជាហ្នឹងដោយឃើញមានដៃគូប្រកួតប្រជែងរបស់គណៈបកកណ្ដាលគឺគណៈបកប្រជាជនហ្នឹងមានការលើកឡើងឬក៏បំផុសបំផុលព័ត៌មានថាគណៈបកប្រជាជនកម្ពុជាហ្នឹងមានការទំនាស់ឬក៏ថាបែកបាក់ផ្ទៃក្នុងណាដោយក្នុងនោះគេលើកមានសម្ដេចក្រឡាហោមសខេងជាដើមតែថាបែកបាក់ជាមួយនឹងសម្ដេចដេកជូអីចឹងទៅចឹងអត្តបទសរសើរកោតសរសើរគោរពរបស់ខ្ញុំកណាអាត្មាភាពជាទស្សនៈផ្ទាល់ខ្លួនជាទឹកចិត្តផ្ទាល់ខ្លួននេះវាអូហ្នឹងហើយមាន account មួយសំភៃទោសដាក់ថាថ្ងៃនេះថ្ងៃ5កើតអូកើតតែរនូចមានការច្រឡំគ្នាណាសំភៃទោសណាថ្ងៃ5កើតសំភៃទោសណាណាថ្ងៃ5កើតណាថ្ងៃ5កើតខែបុស្សប៉ុណ្ណាហ្នឹងហើយអរគុណ account គ្រូសាខ្ញុំតែបានជួយប្រាប់ចង់វគ្គច្បាស់ប៉ុណ្ណាហ្នឹងហើយអញ្ចឹងទៅនិយាយពីដល់ចំណុចហ្នឹងវាស្របគ្នាត្រូវនឹងដៃគូប្រកួតប្រជែងនយោបាយរបស់គណៈបកកណ្ដាលបកប្រជាជនណាគេលើកឡើងដែរតែអញ្ចឹងវាស្របគ្នាដល់ស្របគ្នាទៅវាហាក់ដូចជាអត្តវត្តរបស់ខ្ញុំកណ្ដាលអាត្មាភាពនឹងជាលក្ខណៈលើកតម្កើងសម្ដេចក្លាហោមសខេងនឹងអីចឹងទៅក្នុងន័យថាបំបែកបំបាក់ទៅវិញវាចូលបត់ញុះញង់បំបែកបំបាក់ផ្ទៃក្នុងរបស់បកវិជាជនទៅវិញអញ្ចឹងហើយបានជាបំណងល្អរបស់សម្ដេចក្លាហោមសខេងក៏បានសៀ Facebook ផ្លូវការរបស់ខ្ញុំកណាតាភាពសេអសឡាតាំងហៅសុខុនពេគឺ Facebook ផ្ទាល់នេះតែម្ដងណាហើយសៀ Facebook ផ្លូវការរបស់សម្ដេចក្លាហោមបំបែកបំបាក់ទៅវិញណារបស់សម្ដេចក្លាហោមហ្នឹងក៏សៀណាសៀចេញទៅហើយថែមជាមួយដោយភ្ជាប់ជាមួយដោយណាហ្នឹងហើយអ្នកនោះថាខែមីត្រូវហើយណាខែមីហើយភ្ជាប់ជាមួយដោយអត្ថបទណាអត្ថបទសំនេរជាបំណងល្អរបស់ម្ដាយក្លាហោមសខេងទីផងគាត់ណាហ្នឹងហើយដល់បន្ទាប់ពីសម្ដេចក្លាហោមសខេងលោកសៀ Facebook ផ្លូវការទៅក៏ឃើញមានអ្នកសារព័ត៌មានណាឃើញមានអ្នកសារព័ត៌មានជាពិសេសខាងព័ត៌មានខាងអនឡាញហ្នឹងណា
លើកតាមអនឡាញហ្នឹងក៏យកទៅបង្ហោះព្រៀតប្រងអញ្ចឹងទៅណាយកទៅបង្ហោះព្រៀតប្រងអញ្ចឹងទៅអង្គភាពព័ត៌មានខ្លះក៏យកបង្ហោះទៅតាមច្បាប់ដើមអង្គភាពព័ត៌មានខ្លះខ្លះមិនមែនអង្គភាពទេគាត់តែអ្នក Facebook អនឡាញអីចឹងតាមបង្កើត website អនឡាញក៏យកទៅបង្ហោះឲ្យថែមណាថែមលបោយពាក្យអីអញ្ចឹងទៅចំណុចខ្លះមើលទៅដូចជាចូលលក្ខណៈចង់ញុះញង់អីអញ្ចឹងដែរណាម្ល៉េះហើយវាធ្វើឲ្យមានការចាប់អារម្មណ៍ពីមជ្ឈដ្ឋានមហាជនជាច្រើនដូចជាអ្នក friend Facebook មួយខ្ញុំកណាថ្វាភាពអីហ្នឹងក៏ឃើញផ្ញើមកតាមឆាតអូឬពេញពងពេញពងផ្ញើមកច្រើនអញ្ចឹងទៅកណាសួរថាជា account ពិតទេអឺហ្នឹងហើយហ្នឹងហើយកូនចៅរបស់ខ្ញុំកណាថ្វាភាពហ្នឹងក៏អង្គខ្លះក៏ព្រួយបារម្ភហ្នឹងហើយហើយមានញាតិញោមខ្លះក៏ប្រាប់ថាដេចគុណដេចគុណប្រាប់ឆ្លោយទៅវិញទៅថា account នឹងគេហែកទេ account នឹងคล้ายคล้ายទេ account នឹងគេលួចប្រើទេតិគុណថាអញ្ចឹងទៅហ្នឹងហើយនឹងចប់ហើយតិគុណថាអញ្ចឹងទៅនឹងកណាសុំហ្មងតិគុណថាអញ្ចឹងទៅហ្នឹងហើយខ្ញុំកណាថ្វាភាពប្រាប់ថាអត់ទេញាតិញោមមិនអញ្ចឹងកើតអូយយើងបានធ្វើពិតប្រកបទៅបកស្រាយឲ្យពិតប្រកបអាចទៅថាអញ្ចឹងបានទេកណាហ្នឹងហើយពីព្រោះវាជាពិតប្រកបដែលខ្ញុំកណាថ្វាភាពសរសេរមែនបើសិនជាណាគេហែកអានឹងហែកមែនថាអូគេលួចយកទៅប្រើហែកមែនក្នុងដំណាក់កាលណាពេលណាពិតប្រកបនោះតែមានមែនប៉ុន្តែបើអត់មានអញ្ចឹងឲ្យទៅថាបញ្កើអត់ទេវាមិនមែនជាចរិតធម្មជាតិផ្ទាល់ខ្លួនរបស់ខ្ញុំកណាថ្វាភាពណាតលប់មកគឺថាធ្វើអីគឺត្រូវមានភាពទទួលខុសត្រូវខ្ពស់គាត់ណាហ្នឹងហើយនឹងរៀបរាប់មកប៉ុណ្្នឹងណាហើយនឹងអានអត្ថបទដែលខ្ញុំកណាថ្មភាពសរសេរនោះឲ្យមិត្តអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ហ្នឹងបានស្ដាប់ហើយនឹងអាននៅសំណេររបស់ណាច់ក្លាហោមសខេងដែល share page ផ្លូវការខ្ញុំកណាថ្មភាពឲ្យភ្ជាប់ share ទៅក៏ទៅ share ភ្ជាប់នឹងការ share នោះណាអញ្ចឹងសូមស្ដាប់ទាំងអស់គ្នាអត្ថបទដែលខ្ញុំកណាថ្មភាពសរសេរនោះឲ្យមិត្តអ្នកប្រើប្រាស់ Facebook ណាចែកលេខ share ទៅព័ត៌មានហ្នឹងសំខាន់ដែរនឹងនិយាយអំពីបំណងអ្វីដែលសំខាន់ពេលនេះបកស្រាយហ្នឹងគឺប្រាប់ការពិតឲ្យបំណងហើយមិនទៅបានជាហៅសខុនចាតិកាវត្តច្បារអំពើហ្នឹងប្រៀបធៀបសម្ដេចកលាហោមសខេងទៅជាទៅប្រៀបធៀបទៅនឹងផ្កាយសំណាងរបស់កម្ពុជាពិតនោះណែអាឡៃនេះហើយមានបកស្រាយហើយរឿងហ្នឹងការពិតអត់ត្រូវនិយាយទេប៉ុន្តែដល់ពេលវាចេញមកអញ្ចឹងត្រូវនិយាយអញ្ចឹងរឿងហ្នឹងពិសេសពីបំណងសំខាន់ពេលនេះសំខាន់ណាស់ឬហ្នឹងហ្នឹងហើយហើយដែលអ្នកទាំងអស់គ្នាអ្នកខ្លះមិនធ្លាប់គិតហើយគិតមិនឃើញរឿងហ្នឹងណារឿងដែលត្រូវបកស្រាយខាងមុខណាអញ្ចឹងចែកលេខ share ទៅអត្ថបទនោះមានដាក់រូបថតអំណាចក្លាហោមមានរូបថតអំណាចដេចជោមានរូបថតអំណាចហេងចម្រិនរូបថតទាវឧបមែនសំអនអំណាចទាបាញ់អំណាចខ្សែឈុំអាដាមឧបយុរអន្តរជាសភារាយុវ័យខេតថ្នាក់ដឹកនាំជាច្រើនទៀតអូវាច្រើនរូបណាហ្នឹងឥឡូវអានអត្ថបទយកតែម្ដងសម្ដេចក្រឡាហោមសខេងជាផ្កាយសំណាងរបស់កម្ពុជា
មានតែសម្ដេចក្រឡាហោមសខេងមួយរូបគត់ដែលអាចធ្វើឲ្យកម្ពុជារួចផុតពីទណ្ឌកម្មរបស់អន្តរជាតិក៏ដូចជារួចផុតពីការផ្ដាច់អនុគ្រោះពន្ធ EBA របស់សភាអឺរ៉ុបផងដែរជាពិសេសអាចបញ្ឈប់ការជ្រៀតជ្រែកពីបរទេសលោកដៃចូលនយោបាយផ្ទៃក្នុងរបស់កម្ពុជាធ្វើឲ្យកម្ពុជារួចផុតពីទណ្ឌកម្មគុណសម្បត្តិរបស់សម្ដេចក្រឡាហោមសខេងកាយសំណាងរបស់កម្ពុជារួមមានដូចខាងក្រោមនេះ1សម្ដេចក្រឡាហោមសខេងមានគុណជួយរំដោះជាតិខ្មែរ2សម្ដេចក្រឡាហោមសខេងជាមេដឹកនាំសន្តិភាពពិតៗ3សម្ដេចក្រឡាហោមសខេងជាមេដឹកនាំគុណធម៌ពិតៗ4សម្ដេចក្រឡាហោមសខេងបាត់ដៃឥតមានប្រឡាក់ឈាមទេ5សម្ដេចសខេងជាមេដឹកនាំប្រជាធិបតេយ្យពិតៗ6សម្ដេចសខេងស្រឡាញ់ជាតិខ្មែរពិតៗ7សម្ដេចសខេងគោរពព្រះមហាក្សត្រខ្មែរពិតៗ8សម្ដេចសខេងគោរពព្រះពុទ្ធសាសនាពិតៗ9សម្ដេចសខេងជាផ្កាយសំណាងរបស់កម្ពុជាពិតៗ10សម្ដេចសខេងជាប្រជាធិបតេយ្យពិតបំរុងពិតៗ ណាស់ជាតិខ្មែរពិតៗមិនមែនคล้ายคล้ายមិនមែនកុហកមិនមែនសំដែងឬសម្ដេចក្រឡាហោមសខេងអវ័យអវ័យពិតប្រកបគ្រប់យ៉ាង9សម្ដេចសខេងសមត្ថភាពរបស់សម្ដេចក្រឡាហោមសខេងផ្កាយសំណាងសម្ដេចសខេង1សម្ដេចសខេងអាចដឹកនាំឲ្យកម្ពុជារួចផុតពីទណ្ឌកម្មគ្រប់យ៉ាងរបស់អន្តរជាតិនិងសភាអឺរ៉ុបពីសម្ដេចសខេងអាចបង្រួបបង្រួមជាតិខ្មែរពិតៗ3សម្ដេចសខេងអាចបញ្ឈប់ការលូកដៃជ្រៀតជ្រែកនយោបាយបរទេសចូលផ្ទៃក្នុងកម្ពុជាពិតៗ4សម្ដេចសខេងអាចដឹកនាំប្រទេសកម្ពុជាឲ្យមានលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សពិតៗ5សម្ដេចសខេងអាចដឹកនាំកសាងជាតិខ្មែរឲ្យរីកចម្រើនប្រកបដោយគុណភាពនិងនិរន្តរភាពពិតៗ6សម្ដេចសខេងអាចដឹកនាំប្រទេសកម្ពុជាឲ្យមានយុត្តិធម៌សង្គមនិងការប្រតិបត្តិសាសនាពិតៗ7សម្ដេចសខេងអាចការពារព្រៃឈើគង់វង្សពិតៗសម្ដេចសខេងអាចដោះស្រាយបញ្ហាព្រំដែនបានពិតពិតប្រកបដោយការយកប្រយោជន៍ជាតិជាធំ9សម្ដេចសខេងអាចដោះស្រាយបញ្ហាជនអន្តោប្រវេសន៍ខុសច្បាប់នៅកម្ពុជាយ៉ាងពិតប្រាកដ10សម្ដេចសខេងអាចប្រឆាំងនឹងអំពើពុករលួយបានយ៉ាងពិតប្រាកដពីព្រោះសម្ដេចសខេងអត់ដែលប្រព្រឹត្តអំពើពុករលួយហើយរឹតតែមិនមែនគ្រប់ត្រើនឹងការពីឬធ្វើជាខ្នងបង្អែកជន់ពុករលួយឡើយ11សម្ដេចសខេងអាចធ្វើឲ្យខ្មែរគ្រប់ភាគីមានស្នាមញញឹមប្រកបដោយភាពសាមគ្គីធម៌ពីព្រោះសម្ដេច
12ស្ដេចសូខេងជាមេដឹកនាំចិត្តធ្ងន់មិនឆាវឆាវមិនបញ្ជាឲ្យសម្លាប់មនុស្សឆាវឆាវទេ13ស្ដេចសូខេងអាចប្រឆាំងនឹងបញ្ហាគ្រឿងញៀនពិតប្រាកដពីព្រោះស្ដេចក្រឡាហោមគ្មានសាច់ញាតធ្វើជាមេជួយគ្រឿងញៀនទេ14សម្ដេចសខេងអាចការពារថែរក្សានិងបង្កបង្កើនធនធានធម្មជាតិមានរ៉ែមាសរ៉ែប្រេងកាតដែលខ្មែរយើងមានច្រើនណាស់កែច្នៃរបស់ដែលខ្មែរមានគ្រប់យ៉ាងធ្វើឲ្យកម្ពុជារីកចម្រើនដែលនឹកស្មានមិនដល់នេះហើយទើបបានសិភៅអាត់កំបាំងទេវតាបានបើកបង្ហាញថាសម្ដេចក្រឡាហោមសខេងជាផ្កាយសំណាងតែមួយគត់នៅកម្ពុជាតារាសំណាងកម្ពុជាពិតពិត15សម្ដេចក្រឡាហោមសខេងនាំមកនៅមួយការអភិវឌ្ឍពិតពិតមាននិរន្តរភាពពិតពិត2មានសន្តិភាពពិតពិតជារៀងរហូត3ប្រជាធិបតេយ្យពិតពិតប្រកបដោយភាពរឹងមាំ4គោរពសិទ្ធិមនុស្សពិតពិតប្រកបដោយយុត្តិធម៌ពិតពិត5ដោះស្រាយបញ្ហាទីផ្សារជូនប្រជាពលរដ្ឋពិតពិត6ធ្វើឲ្យប្រជាជនកម្ពុជាមានក្តីសង្ឃឹមពិតពិតមែនមែន7ឯកភាពជាតិខ្មែរ4ឯកភាពជាតិពិតពិតឯករាជ្យជាតិពិតពិត8ស្នេហាជាតិពិតពិតគិតប្រយោជន៍ជាតិជាធំពិតពិត9មានសេរីភាពពិតពិតប្រកបដោយការគោរពច្បាប់ពិតពិត10សម្ដេចសខេងនាំមកនៅរឿងពិតពិតគ្រប់យ៉ាងមន្ត្រីគ្រប់ក្រសួងគ្រប់ស្ថាប័នកងកម្លាំងប្រដាប់អាវុធគ្រប់អង្គភាពមន្ត្រីថ្នាក់រាជធានីពីថ្នាក់កំពូលចុះរហូតដល់ថ្នាក់ក្រោមសុទ្ធតែទទួលស្គាល់គុណធម៌និងគាំទ្រសម្ដេចក្រឡាហោមសខេងទាំងអស់មន្ត្រីថ្នាក់ខេត្តទូទាំងប្រទេសកម្ពុជាមន្ត្រីថ្នាក់ខណ្ឌមន្ត្រីថ្នាក់ក្រុងមន្ត្រីថ្នាក់ស្រុកមន្ត្រីថ្នាក់ឃុំសង្កាត់សុទ្ធតែទទួលស្គាល់គុណធម៌និងគោរពគាំទ្រជឿជាក់លើសម្ដេចក្រឡាហោមសខេងទាំងអស់សមាគមអង្គការសង្គមស៊ីវិលក្រៅរដ្ឋាភិបាលសុទ្ធតែទទួលស្គាល់គុណធម៌របស់សម្ដេចក្រឡាហោមសខេងទាំងអស់ព្រះសង្ឃទូទៅព្រះធម្មកថាទេសនាល្បីល្បីគ្រូធម៌ល្បីល្បីសុទ្ធតែគាំទ្រនិងស្រឡាញ់ជឿជាក់លើគុណធម៌និងសមត្ថភាពរបស់សម្ដេចក្រឡាហោមសខេងប្រជាពលរដ្ឋកម្ពុជាទោះបីអ្នកខ្លះគាំទ្របកនយោបាយផ្សេងផ្សេងគ្នាក៏ពិតមែនក៏ប៉ុន្តែទ
ប្រជាពលរដ្ឋខ្មែរ 99% សុទ្ធតែទទួលស្គាល់គុណធម៌និងសមត្ថភាពខ្ពស់របស់សម្ដេចក្រឡាហោមសខេងសហរដ្ឋអាមេរិកប្រទេសកាណាដាប្រទេសបារាំងប្រទេសអូស្ត្រាលីប្រទេសជប៉ុនអង្គការសហប្រជាជាតិប្រទេសនានាដែលមានស្ថានទូតប្រចាំនៅកម្ពុជាសុទ្ធតែទទួលស្គាល់គុណធម៌និងគាំទ្រសម្ដេចក្រឡាហោមសខេងទាំងអស់អ្នកវិទ្យុទុនឬថាកែធំធំនិងអ្នកជំនួញទាំងក្នុងប្រទេសនិងក្រៅប្រទេសសុទ្ធតែគាំទ្រនិងទទួលស្គាល់គុណធម៌របស់សម្ដេចក្រឡាហោមសខេងទាំងអស់មេតិហ៊ានមេប៉ូលីសជាច្រើនបំផុតសុទ្ធតែទទួលស្គាល់និងគាំទ្រសម្ដេចក្រឡាហោមសខេងទាំងអស់ទោះបីមន្ត្រីបកប្រឆាំងទាំង19បកនយោបាយក្នុងប្រទេសកម្ពុជាក៏ទទួលស្គាល់គុណធម៌របស់សម្ដេចក្រឡាហោមសខេងដែរមនុស្សដែលកាន់ផ្លូវបារមីមានពួកគ្រូបារមីនិងអ្នករៀបអាសនៈគោរពបូជាទាំងអស់ជាពិសេសពួកទេពតាពិតពិតព្រះអិនពិតព្រះព្រំពិតព្រះម៉ែធរណីពិតបារមីក្នុងឋានទាំង3សុទ្ធតែគាំទ្រសម្ដេចក្រឡាហោមសខេងដែលជាផ្កាយសំណាងរបស់កម្ពុជាស្ដេចនាគរាជប្រម៉ែនាគរាជថែរក្សានឹងការពីសម្ដេចក្រឡាហោមសខេងជាអ្នកមានបុណ្យបញ្ជាក់ក្រុមឬមនុស្សប្រភេទក្រុមឬប្រភេទមនុស្សដែលមិនគាំទ្រសម្ដេចក្រឡាហោមសខេងមាន15ក្រុមឬ15ប្រភេទដូចខាងក្រោមនេះ1ក្រុមជួញដូរគ្រឿងញៀន2ក្រុមពុករលួយ3ក្រុមបំផ្លាញព្រៃឈើ4ក្រុមលក់ផលប្រយោជន៍ជាតិ5ក្រុមមន្ត្រីខិលខូចធ្វើបាបរាស6ក្រុមកេងប្រវ័ញ្ចលួចដីរាស7ក្រុមបំរើនយោបាយបរទេស8ក្រុមបំផ្លាញសាសនានិង1ក្រុមជួយដូរក្រុមឃាតករសម្លាប់មនុស្សក្រៅច្បាប់10ក្រុមបាត់ដៃទី3 11ក្រុមជនអន្តោប្រវេសន៍ខុសច្បាប់12ក្រុមក្បត់ជាតិ13ក្រុមបំផ្លាញជាតិ14ក្រុមអ្នកនយោបាយចិត្តល្អខ្លាំងខ្លាយ15ចារកម្មបរទេសមនុស្ស15ប្រភេទឬ15ក្រុមនេះមិនគាំទ្រសម្ដេចក្រឡាហោមសខេងទេទៅថ្ងៃមុខអាចនឹងបង្ហើបប្រាប់មនុស្ស15ក្រុមឬ15ប្រភេទនោះគាំទ្រអ្នកនយោបាយរូបណានៅកម្ពុជាក្រុមអ្នកនយោបាយចិត្តល្អខ្លាំងខ្លាយបើចង់ឲ្យប្រទេសកម្ពុជាទទួលបានអ្វីអ្វីគ្រប់យ៉ាងសុទ្ធតែជាការពិតរបស់ពិតសច្ចធម៌ពិតសូមមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់សមត្ថកិច្ចកងកម្លាំងប្រដាប់អាវុធគ្រប់ស្ថាប័នគ្រប់អង្គភាពនិងប្រជាពលរដ្ឋខ្មែរយើងនាំគ្នាគោរពស្រឡាញ់និងគាំទ្រសម្ដេចក្រឡាហោមសខេងដែលជាមេដឹកនាំកាយសំណាងរបស់កម្ពុជាជារៀងរហូតតទៅអត្តបុគ្គអត្តកម្បាំងរបស់ទេវតាបើកបង្ហាញការពិតដោយអគ្គបណ្ឌិតសង្ឃទីប្រឹក្សាហោសខុនប្រធានសព្វសាយប្រធัวតាមវិជ្ជុនិងទូរទស្សន៍និងជាព្រះគ្រូចារិកាវត្តពូប្របាទហៅវត្តច្បាមអំពើ
ស្ថិតនៅខណ្ឌច្បារអំពៅរាជជនីភ្នំពេញចែករំលែកសារសិវភៅអាចកំបាំងរបស់ទេវតាចាទុកមកថាសម្ដេចក្រឡាហោមសខេងជាផ្កាយសំណាងរបស់ប្រទេសកម្ពុជាមានតែសម្ដេចក្រឡាហោមសខេងមួយរូបគត់ដែលអាចធ្វើឲ្យកម្ពុជារួចផុតពីទណ្ឌកម្មអន្តរជាតិក៏ដូចជារួចផុតពីការផ្ដាច់អនុគ្រោះពន្ធ EBA របស់សភាអឺរ៉ុបយ៉ាងពិតប្រាកដក៏ដែរបើនេះគឺអត្ថបទរបស់មានតែខ្ញុំកណាថ្មភាពដែលបានសរសេរទៅខ្ញុំកណាថ្មភាពក៏ជាអ្នករៀនច្បាប់សិក្សាច្បាប់ដែរជាម្នាក់ច្បាប់នឹងវាអាចថាគួសមដែរយល់ EBA របស់មើលទៅវាមិនឃើញត្រង់ណាដែលថាជាការញុះញង់វាមិនឃើញត្រង់ណាដែលជាខាដែលជាបត់ល្មើសខុសច្បាប់វាអត់មានហើយបើអ្នកមានជួយប្រាប់ផងពីព្រោះខ្ញុំកណាអាត្មាភាពអត់បានណាយល់ EPA របស់មើលទៅវាមិនឃើញត្រង់ណាដែលថាជាការញុំណាខ្ញុំកណាអាត្មាភាពហ្នឹងគឺដែលជាអត់បានថាសម្ដេចក្រឡាហោមសខេងហ្នឹងធ្វើជានាយករដ្ឋមន្ត្រីអត់បាននិយាយចឹងទេថាឲ្យគ្រប់គ្រងសម្ដេចក្រឡាហោមសខេងហ្នឹងធ្វើជានាយករដ្ឋមន្ត្រីទៅអត់មានបាននិយាយអញ្ចឹងទេហើយកន្លែងណាក្រៅពីហ្នឹងថាមនុស្ស15ក្រុមដែលមិនគ្រប់គ្រងសម្ដេចក្រឡាហោមសខេងនោះសឹកតែមនុស្សខុសច្បាប់ទាំងអស់អត់បានហើយកន្លែងណាទៀតក្រឡាហោមសខេងហ្នឹងកន្លែងណាដែលថាខុសច្បាប់អត់បាននិយាយចឹងទេវាអត់មានថាឲ្យគាំទ្រសម្ដេចអត់មានកន្លែងនេះខុសច្បាប់ធ្វើជានាយករដ្ឋមន្ត្រីទៅណាគាត់តែកោតសរសើរគោរពហើយវាចេញពីឆន្ទៈរបស់ខ្ញុំកណាអាត្មាភាពពិតប្រាកដក្រុមតែមិនគាំទ្រសម្ដេចក្រឡាវាមិនមែនជាការធ្វើទៅណាដើម្បីបំរើនយោបាយឲ្យក្រុមណាបកណាមួយនោះឡើយណាមកពីខ្ញុំកណាអាត្មាភាពហ្នឹងវាអត់មានជាអ្នកមានឧត្តមគតិឃើញអ្នកមានបុណ្យឃើញអ្នកមានសមត្ថភាពណាក៏និយាយតាមឆន្ទៈផ្ទាល់ខ្លួនបញ្ចេញទស្សនៈផ្ទាល់ខ្លួនណាតាមឧត្តមគតិឲ្យក្រុមណាបណ្ណាមួយនោះឡើយគ្រប់កោតសរសើរគាត់ហើយការកោតសរសើរនេះមិនមែនតែគាត់មួយទេចូលទៅមើលផេកខ្ញុំកណាអាត្មាភាពឡើងវិញតិចទៀតខ្ញុំកណាអាត្មាភាពនឹងនិយាយឃើញអ្នកមានពីផេកហ្នឹងឃើញអ្នកមានសមត្ថភាពតិចនឹងនិយាយណាក៏និយាយតាមឆន្ទៈតួឥឡូវសូមអានសំណេរអត្ថបទរបស់ណាច់ក្លាហោសខេងសិនណាគ្រប់កោតសរសើរគាត់ហើយការកោតសរសើរនេះមិនមែនតែគាត់មួយទេចូលទៅមើលផេកសុំអានអត្ថបទរបស់សម្ដេចឲ្យមិត្តអ្នកស្ដាប់បានតិចហើយនឹងបកស្រាយចូលដល់ចំណុចពិសេសនៃបំណងដែលខ្ញុំកណាអាត្មាភាពទៅសេអត្ថបទរបស់សម្ដេចក្លាហោមនឹងដើម្បីអីចង់អីចំណុចណាយល់ថាម៉េចបានសេចឹងគិតម៉េចបានសេចឹងតិចទៀតចាំស្ដាប់មើលសម្ដេចក្លាហោមសខេងទៅសេមានសេចក្តីដូចតទៅសូមថ្វាយបង្គំប្រដិជ្ជគុណហៅសុខុន Facebook page ហៅសុខុន
ក្រោយពីខ្ញុំបកណាដើម្បីអីបានអានសារនៅលើเพจ Facebook របស់បដិជ្ជគុណចុះថ្ងៃទី1ខែកុម្ភៈឆ្នាំ2019នេះមានផ្ញើលីង Facebook ដាក់នៅក្នុងនេះខ្ញុំបកណាខ្ញុំមានការរំភើបយ៉ាងខ្លាំងក៏ប៉ុន្តែក៏មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងណាស់ដែរចំពោះពាក្យពេចន៍នៅក្នុងសារនេះដែលមានន័យជាការលើកដាក់បណ្ដោះបង្អាប់លើកដំកើងភូសនិស័យរហូតខ្ញុំបកណាខ្ញុំយល់ឃើញថាសារនេះដូចជាបានធ្លាក់ចូលទៅក្នុងឧបាយកលរបស់អ្នកនយោបាយទុច្ចរិតដែលតែងតែមានបំណងចង់បំបែកបំបាក់គណបកប្រជាជនកម្ពុជាបដិជ្ជគុណប្រហែលជាបានជ្រាបហើយជារឿយរឿយពួកអ្នកនយោបាយដែលមានគំនិតទុច្ចរិតជានិច្ចកាលតែងតែបានថ្លែងសារមានន័យបញ្ចោចបញ្ចើនិងបណ្ដោះបង្អាប់បែបនេះចំពោះថ្នាក់ដឹកនាំគណបកប្រជាជនកម្ពុជាដែលគ្មានអ្វីក្រៅពីបំណងចង់ឲ្យមានការសង្ស័យគ្នាមិនទុកចិត្តគ្នាឈ្នានេះគ្នាដើម្បីធ្វើឲ្យមានការបែកបាក់គណបកជានិច្ចកាលតែងតែបានថ្លែងប៉ុន្តែវាជាការនឹកស្រមើស្រមៃដែលពួកគេគិតថាឋានៈដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាធ្លាក់ចូលក្នុងអន្លង់របស់ពួកគេនោះក្នុងនាមខ្ញុំបកណាខ្ញុំជាអនុប្រធានគណៈបកប្រជាជនកម្ពុជាខ្ញុំបកណាខ្ញុំសូមពិតពុទ្ធិកានឹងជម្រាបប្រគេនបដិជ្ជគុណនិងប្រជាពលរដ្ឋខ្មែរទាំងអស់មេត្តាជ្រាបថាគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកំពុងដឹកនាំរាជរដ្ឋាភិបាលនាពេលបច្ចុប្បន្ននេះគឺបានបង្ហាញច្បាស់ក្នុងប្រវត្តិសាស្ត្រនៃបេសកកម្មរបស់ខ្លួនហើយថាក្នុងគ្រប់កលទេសៈទាំងអស់គឺសុទ្ធតែមានការចូលរួមពីថ្នាក់ដឹកនាំនិងសមាជិកសមាជិកាគ្រប់ជាន់ថ្នាក់ដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរទូទៅការនេះបានបង្ហាញយ៉ាងច្បាស់ថាគឺគ្រប់ជ័យជំនះក្នុងបេសកកម្មបម្រើជាតិរបស់គណៈបកប្រជាជនកម្ពុជាមិនមែនកើតឡើងដោយសារតែអច្ឆរិយបុគ្គលណាមួយឡើយតែគឺជាការប្រមូលផ្ដុំនៅបញ្ញាញាណនិងការខិតខំប្រឹងប្រែងទាំងកម្លាំងកាយចិត្តរបស់ថ្នាក់ដឹកនាំសមាជិកគ្រប់ជាន់ថ្នាក់ដោយមានការចូលរួមគាំទ្រយ៉ាងពេញទំហឹងពីប្រជាពលរដ្ឋដូច្នេះអ្វីជាស្នាដៃរូបខ្ញុំបកណ្ណាផ្ទាល់សម្រាប់បានក្នុងបេសកកម្មបម្រើជាតិកន្លងមកនេះគឺគ្រាន់តែជាការរួមចំណែកដ៏តូចមួយរបស់ថ្នាក់ដឹកនាំមន្ត្រីរាជការនិងប្រជាពលរដ្ឋតែប៉ុណ្ណោះណានេះគឺជាសំណេររបស់ណាច់
ដូចកលាហោមសខេអ្វីជាស្នាដៃអឺស្នាផ្ទាល់នេះជាបំណងល្អរបស់សម្ដេចកលាហោមសខេកាលដែលទៅសេទៅនេះដូចអត់មានបានចោតប្រកាន់ចោតទោសទូបង្គំខ្ញុំកណាអាត្មាភិភិក្ខុហោសខុននឹងថាមានចេតនាញុះញង់បំបែកបំបាក់គណៈបព្វប្រជាជនទេមើលចំណុចឲ្យច្បាស់នេះមើលសម្ដេចរបស់សម្ដេចកលាហោមសខេសម្ដេចថាការដែលទៅសេទៅនេះដូចអត់មានប៉ុន្តែមានការភ្ញាក់ផ្អើលខ្លាំងណាស់ដែលចំពោះពាក្យពេចន៍ក្នុងសារនេះដែលមានន័យជាការលើកបណ្ដោះបង្អាក់លើកឡើងហ៊ូសនិស័យណាហ្នឹងគឺបដិសេធការសរសើរហ្នឹងណាបន្ទាប់មករហូតខ្ញុំកណាយល់ឃើញថាសារនេះចូលជាសារនេះដូចជាបានធ្លាក់ចូលក្នុងឧបាយកលនៃអ្នកនយោបាយទុច្ចរិតដែលតែងតែមានបំណងបំបែកបំបាក់គណៈបកប្រជាជនកម្ពុជាមានន័យថាការទសេរបស់អាត្មាហ្នឹងវាអាចធ្លាក់ចូលយល់ទេវាមាន2ចំណុចទី1សម្ដេចកលាហោមបដិសេធនៅចំណុចដែលសរសើរខ្ពស់ណាដែលកោតសរសើរគ្រប់និងឲ្យតម្លៃគាត់ខ្ពស់ហ្នឹងគាត់ថាមិនបាច់ឲ្យតម្លៃគាត់ខ្ពស់ដល់ប៉ុណ្្នឹងទេគាត់មហានទទួលយកទេទី2ចំណុចទី2គាត់ថាទសេរបែបហ្នឹងណាអាចធ្លាក់ចូលក្នុងឧបាយរំលឹកអាត្មាថាទសេរបែបហ្នឹងអាចធ្លាក់ចូលក្នុងឧបាយកលណានៃអ្នកនយោបាយទុច្ចរិតណាមែនថាអាត្មានឹងមាននយោបាយណាខុសឬក៏ថាអាត្មានឹងខុសច្បាប់ឯណាណាគាត់រំលឹកអាត្មាបំដងល្អប្រគេនរំលឹកអាត្មាជាសារលើកទី1មកទេតាណាបើសិនជាអាត្មាខុសច្បាប់គាត់អ្នកអនុវត្តច្បាប់ផ្ទាល់មិនទៅសេហើយសេអាបោះអាត្មាហើយទៅសេទេគាត់បញ្ជាឲ្យគេខាត់ខ្លួនហើយណាគាត់ប្រើផ្លូវច្បាប់ហើយណាប្រើផ្លូវច្បាប់គាត់ដោះស្រាយផ្លូវច្បាប់ហើយតែនេះជាបំណងល្អជាការរំលឹកជាការព្រួយបារម្ភខ្លាចមានមតិខ្លះមានបុគ្គលមតិខ្លះពលរដ្ឋខ្លះមានការយល់ច្រឡំណាចំពោះអត្តបទនេះខ្លាចមានការយល់ច្រឡំទី2គាត់ក៏ខ្លាចថាអាត្មាបើទៅសេបែបហ្នឹងនាំឲ្យគេបានផលគេខ្ចីដៃណាឬក៏ថាគេបានផលវាប្រៀបទៅដូចឲ្យប្រៀបចំណេញទៅដល់ដៃគូប្រកួតប្រជែងណាដៃគូប្រកួតប្រជែងរបស់បកកណ្ដាលគឺបកប្រជាជនហ្នឹងអាហ្នឹងគឺជាការព្រួយបារម្ភរបស់គាត់ព្រួយបារម្ភមួយទៀតបើអាត្មាសរសេរគេថាដល់ចំណុចបែបនេះហ่าអញ្ចឹងសរសេរដល់ចំណុចបែបនេះណាអាចពេលណាមួយភ្លាត់ភ្លេចធ្លួយសិក្ដីជ្រុលដៃជ្រុលមាត់ជ្រុលពាកអាចវាលើសព្រំដែនវាអាចចូលនៅក្នុងបទល្មើសព្រួយបារម្ភពីការញុះញង់ឬក៏បទល្មើសអីផ្សេងអញ្ចឹងតែណាអានេះជាការរំលឹករបស់គាត់តែអ្នកខ្លះសេអាទៅក៏សេបែបនេះបែបនោះអញ្ចឹងតែហើយអ្នកចូលមកខមមិនទៅបែប
ជេរអាត្មាស្ដីអាត្មាអីចឹងទៅមើលផងអស់លោកមើលខ្លួនផងណាទោះបីសាសនាណាក៏មានបាបកម្មដែរសាសនាយេស៊ូវក៏មានបាបកម្មដែរគាត់ថាថែបបែបផែននៃបាបកម្មនឹងវាផ្សេងគ្នាសាសនាមូស្លីមក៏មានបាបកម្មដែរសាសនាហិណ្ឌូក៏មានបាបកម្មដែរព្រះពុទ្ធសាសនាគឺផ្ដោតលើកម្មផលកុំជេរអាត្មាកុំប្រមាថអាត្មាអាត្មាមិនទាន់បានទៅប្លន់ដីរាសទេអាត្មាមិនទាន់បានទៅបំផ្លាញព្រៃឈើទេអាត្មាមិនទាន់បានប្រព្រឹត្តអំពើពុករលួយលក់ជាតិក្បត់ជាតិទេកុំជេរអាត្មាសាសនាមូស្លីមណាអាត្មាក៏មិនទាន់បានមានចេតនាឬក៏បានធ្វើសកម្មភាពផ្ដួលរំលំរដ្ឋាភិបាលដែរកុំជេរអាត្មាអាត្មាមិនទាន់បានទៅយកកេងប្រវញ្ចទ្រព្យសម្បត្តិអស់លោកអ្នកដីស្រែចកាផ្ទះសបែងបោះអស់លោកអ្នកដែលជាអាត្មាទេគិតខ្លួនឯងផងអាត្មាមិនទាន់បានទៅរំលោភប្រពន្ធកូនអស់លោកទេអាត្មាមូស្លីមហ៎ផ្ទុយទៅវិញណែអាត្មាជួយជាតិបានច្រើនណាស់នេះមើលមេដៃទូលរំលំរដ្ឋាភិបាលដែរណែមើលមេដៃស្ថាបនាជាតិអាត្មាមិនទាន់បានមើលមេដៃស្ថាបនាជាតិមិនមែនតែមួយហ្នឹងទេអានេះលេខ2លេខ1ជាតុបកាអានេះលេខ2ចិត្តអស់លេខហើយគិតខ្លួនឯងផងណាហើយអស់លោកបានធ្វើអីខ្លះប្រពន្ធកូនអស់លោកគាត់ពេញចិត្តបន្តិចទួចជេរហ្នឹងអាហ្នឹងបង្ហាញអំពីសន្តានពូជយើងហ្នឹងវាជាពូជមិនត្រឹមត្រូវណាម៉ែឪមិនចេះបដៅមិនបានត្រូវមកជេរប្រមាថអាត្មាអាត្មាមានទន់ត្រូវទោសបរាជិកលែងមានភេទជាសងឯណាអស់លោកមិនពេញចិត្តកន្លែងណាទៅសេះហេតុផលបញ្ចេញទស្សនៈមកមិនមែនអាត្មាឈឺក្បាលនឹងពាក្យជេររបស់អស់លោកទេអាត្មាគ្មានតែឈឺក្បាលព្រួយទេពូជយើងនឹងវាប៉ុន្តែអាត្មាអាណិតកុំសាងបាបកម្មដាក់ខ្លួនហើយមិនចេះបដៅហើយទៅសេះគ្រាន់តែហើយចង់ប្រាប់មហាជនដតីដែលគេមិនជេរនោះខ្លះគេខមមិនដែរតែគេមិនជេរគេនិយាយហេតុផលទាំងអ្នកគាំទ្រទាំងអ្នកមិនគាំទ្រតែគេនិយាយហេតុផលទាំងអ្នកដែលចូលមកគ្រាន់តែស្ដាប់នោះគេគ្រាន់តែស្ដាប់គ្មានតែឈឺក្បាលព្រួយទេគេស្ដាប់ហើយគេពិចារណាប៉ុន្តែអាត្មាគាំទ្រក៏គេមិនថាមិនគាំទ្រក៏គេមិនថាបច្ចេកបតិក៏គេមិនបានបច្ចេកតែគេស្ដាប់ពេលនេះឡាយពេលនេះឡាយចប់ទៅមានអ្នកស្ដាប់ប្រមាណ10000អ្នកហ្នឹងក៏ប៉ុន្តែបន្ទាប់ពីឡាយចប់ទៅមានអ្នកស្ដាប់ច្រើន10000អ្នកលឹះនឹងទៀតណាដោយអត្តបទដែលខ្ញុំកណាអាត្មាភាពសរសេររៀបរាប់គុណសម្បត្តិសមត្ថភាពណារបស់សម្ដេចក្លាហោមសខេងមានអ្នកមើលពេលនេះឡាយពេលនេះ300000អ្នកជាងហើយអ្នកមើលឃើញ300000អ្នកជាងឡាយជាង10000អ្នកឲ្យមេដៃបើមិនពេញចិត្តគេមិនឡាយទេមិននិយាយខមមិនទេដូចអាខមមិនគ្រប់ត្រើច្រើនជាងអត់គ្រប់ត្រើប៉ុន្តែនិយាយពីឡាចគេឲ្យមេដៃឡាចសមត្ថភាពជាង10000អ្នករបស់សម្ដេចក្លាហោមសខេងមានអ្នកមើលឲ្យពិចារណាមើល300000អ្នកជាងហើយអ្នកមើលឃើញ300000អ្នកជាងឡាចជាង10000អ្នកឲ្យមេដៃហើយយើងមកជេរយើងមកជេរប្រមាថគេហ្នឹងអ្នកឯងស្អីក៏ប្រមាថមកខមមិនគាំទ្រចានជាងអត់គិតចានណាមកវើហើយអាត្មាតិចអាត្មាទៅឈឺនឹងពាក្យរបស់លោកជេអត់ទេជេច្រើនល្បីអាត្មាជឿនអស់លោកអ្នកជេមិនបានមួយចំណាត់ក្រុម
បពុលោកខំវេសនាទេបពុលោកខំវេសនាមិនមែនត្រឹមជេរក្នុងខមមិនទេយើងមកជេរប្រមាថគេណាយកអាត្មាទៅមូលប្រកាច់ចោតប្រកាន់លៀបពណ៌សពបែបសពយ៉ាងហើយអាត្មាតិចអាត្មាតិចនឹងពីសុហោសខុនទេហោសខុននៅអីជេរច្រើនល្បីណាហោសខុននៅតែហោសខុននឹងមានតែណាអស់លោកណាជេរនៅតែទឹកមាត់ប្រៃអញ្ចឹងនៅតែមានឥទ្ធិពលអញ្ចឹងនៅតែនិយាយទៅគេស្ដាប់អ្នកផ្សេងអ្នកខ្លះនិយាយទៅតបកម្មណាចេះស្ដាប់ដែលគេមិនគ្រប់គ្រងរដ្ឋាភិបាលគេមិនស្ដាប់មកគេមិនចូលចិត្តគេមិនជឿគេលឺតិចតែគេមិនជឿគេជេរថាទៀតអ្នកខ្លះនិយាយទៅខាងអ្នកបកអ្នកប្រឆាំងនិយាយទៅស្ដាប់តើប្រឆាំងគ្នាឯងឲ្យតើអ្នកមិនគ្រប់គ្រងរដ្ឋាភិបាលគឺជឿទាំងអស់ដាប់ទាំងអស់ប៉ុន្តែអ្នកគ្រប់គ្រងរដ្ឋាភិបាលគេអត់ខ្វល់គាត់ទៅលឺអាគាត់នឹងវាអញ្ចឹងគាត់នឹងបាក់នឹងប៉ុន្តែខ្ញុំកណាថ្មភាពហៅសខុនពេលតែនិយាយទៅមានអ្នកជឿមានអ្នកមិនជឿអ្នកជឿនិងអ្នកមិនជឿពីរនេះសុទ្ធតែស្ដាប់ហើយយកទៅពិចារណាអ្នកដែលអកតេចេញមកមិនស្ដាប់ហេតុផលមានចំនួនតិចអ្នកគ្រប់គ្រងក៏មិនច្រើនណាស់ណាទេមិនហ៊ានថាច្រើនទេប៉ុន្តែអ្នកយកទៅពិចារណាស្ដាប់ទាំងអ្នកទាំងបរដ្ឋាភិបាលបកកណ្ណាចទាំងបពឆាំងគេយកទៅពិចារណាមានអ្នកមិនខុសគ្នាណាតម្លៃខុសគ្នាណាជឿពីនេះសុទ្ធតែគ្រប់ទាំងអស់ទាំងស្ថាប័នពុទ្ធចក្រអាណាចក្រទាំងបកកណ្ណាចទាំងបពឆាំងទាំងអង្គការសង្គមស៊ីវិលពេលខ្ញុំកណាអាភិបនិយាយទៅគេពិចារណាបើត្រូវគេស្ដាប់ទាំងអ្នកគេពិចារណាយកហេតុផលគេរំចាំមើលបន្តឬក៏គេជឿហើយបើគេគិតថាវាកន្លែងនេះវាសមកន្លែងនេះវាមិនសមក៏គេបែងចែកតាមនឹងទៀតមែនណាស្តង់ដារនិយាយខុសគ្នាណាកុំចេះតែថាណាឥឡូវនិយាយខ្ញុំកណាថ្មភាពមិនមែនសរសើរតែសម្ដេចកាឡាហោមសខេងមួយទេទៅមើលអត្ថបទទៅមើល page Facebook របស់ខ្ញុំកណាថ្មភាពវិញខ្ញុំកណាថ្មភាពជួនពើថ្នាក់ដឹកនាំច្រើនណាមកហោហែរហូតមានលោកគឹមទៀវបាក់ម៉ែនសំអនមានសម្ដេចទាបាញ់មានសម្ដេចខ្សែឈុំឥឡូវនិយាយណាមានខ្ញុំកណាថ្មភាពមិនមែនអាដាមនាងផាតណារដ្ឋខៃរដ្ឋលេខាធិការច្រើនណាទៅមើលណាមានសម្ដេច Facebook របស់ខ្ញុំកណាថ្មភាពវិញសូមបិសម្ដេចជាស៊ីមក៏ជួនប៉ុនដែរណាមកហោហែរហូតហ្នឹងហើយមានលោកគឹមទៀវហើយសម្ដេចតេជោគឺច្រើនជាងគេចូលទៅមើលត្រឡប់ទៅវិញណាសម្ដេចតេជោហ្នឹងគឺច្រើនជាងគេហើយលើកសម្ដេចតេជោហ្នឹងលើសសម្ដេចកាឡាហោមសខេងទៅទៀតហើយចូលមិនគុំថាញុះញងផងមានសម្ដេចណាមើល Facebook ឡើងវិញមើលខ្ញុំចេះលេង Facebook ត្រឡប់ចូលទៅមើល page ទាំងអស់ក្នុងឡើងវិញមើលហ្នឹងណាប៉ុន្តែរឿងដែលខ្ញុំកណាថ្មភាពនិយាយប្រៀបធៀបសម្ដេចកាឡាហោមសខេងថាជាផ្កាយសំណាងរបស់កម្ពុជាវាជារឿងទៅអនាគតដែលខ្ញុំកណាថ្មភាពក្នុងនាមជាបញ្ញវន្តសង្ឃមួយរូបជាអ្នករៀនសូត្រចេះដឹងមួយរូបផ្លូវលោកផ្លូវធម៌មើល Facebook ជាអ្នកវិភាគមួយរូបចូលទៅមើល page ទាំងអស់ក្នុងឡើងណាដែលយោងទៅតាមតតិភិបពិតណាចឹងអាចដឹងឥឡូវមកចូលដល់កន្លែងសំខាន់ណាចែកលេងសេះចូលដល់កន្លែងសំខាន់ណាមកសេះអត្តបទសម្ដេចកាឡាហោមសខេងហ្នឹងអាត្មាទៅសេះអត្តបទគោរពកោតសរសើរគាត់លើកតម្កើងឲ្យប្រៀបរហូតប្រៀបធៀប
ណាសម្ដេចក្លាហោមទៅជាផ្កាយសំណាងរបស់កម្ពុជាតែមួយគត់តាមសក្តិភាពណាគាត់ណាប្រៀបទៅផ្កាយសំណាងខុសដែរឥឡូវម៉េចគាត់ប្រៀបធៀបណាអញ្ចឹងផ្កាយអីខ្លះផ្កាយវាមានផ្កាយសំណាងផ្កាយមិនសំណាងអានឹងពួកនិយាយមកមានតែពីរអាផ្កាយមិនសំណាងនោះវាមានផ្កាយខុសច្បាប់វាមានផ្កាយបកាយលើមេឃវាមានឈ្មោះផ្កាយកូនមន់ផ្កាយកបើផ្កាយចោផ្កាយសំណាងរបស់វាមានណាផ្កាយព្រឹកអានឹងផ្កាយលើមេឃតែនេះជាការប្រៀបធៀបថាផ្កាយសំណាងមានន័យថាវត្តមានរបស់គាត់នឹងនាំមកនៅការរីកចម្រើនសុខសន្តិភាពអវ័យអវ័យល្អល្អមកប្រទេសកម្ពុជាចិត្តអាត្មានិយាយពីផ្កាយសំណាងអាត្មាអត់មានបានបង្អាប់សម្ដេចដេជោទេណាហើយអាត្មាក៏អត់មានបានថាសម្ដេចកលាហោមសខេងហ្នឹងធ្វើនាយករដ្ឋមន្ត្រីទៅមានតែសម្ដេចមួយគត់ដែលធ្វើនាយករដ្ឋមន្ត្រីនាំមកនៅអាត្មាមានបានថាអញ្ចឹងទេណាសុខសន្តិភាពណាហើយសម្ដេចកលាហោមសខេងលោកប្រតិកម្មមកថាត្រូវទេថាត្រូវហើយសមហើយបើសម្ដេចក្រឡាហោមសខេងមិនប្រតិកម្មទើបចម្លែកអានឹងចម្លែកណាពីព្រោះអត្តបទសរសេរដល់ប៉ុណ្ណឹងហោសុខុនសរសេរអត្តបទហើយគេមិនប្រតិកម្មអានឹងចម្លែកប៉ុន្តែបើសម្ដេចក្រឡាហោមសខេងប្រតិកម្មមករំលឹកក្នុងបំណងល្អមកលើអាត្មាអញ្ចឹងសខេងលោកប្រតិកម្មមកមានអីចម្លែកត្រឹមត្រូវណាសម្ដេចធ្វើត្រឹមត្រូវការព្រួយបារម្ភបំណងល្អរបស់សម្ដេចត្រឹមត្រូវទើបចម្លែកណាសម្ដេចលើកឡើងគឺត្រឹមត្រូវអញ្ចឹងអត់ចម្លែកទេហើយម៉េចបានជាខ្ញុំកណារអាត្មាភាពនឹងថាសម្ដេចក្លាហោមសខេនឹងជាផ្កាយសំណាងនេះនេះឡាយនេះបានថារំលឹកក្នុងបំណងល្អការពិតរឿងនេះអត់ចង់និយាយទេប៉ុន្តែពេលនេះបង្ខំចិត្តនិយាយដោយសារតអ្នកសាពលមាននឹងយកទៅចុះយកទៅផុសយកទៅថែមលបោយអីផ្សេងផ្សេងអញ្ចឹងតែដាក់លើកឡើងគឺត្រឹមត្រូវអញ្ចឹងត្រូវនិយាយអញ្ចឹងអត់ចម្លែកទេបង្ខំចិត្តឆ្លោយប្រាប់ហេតុផលពិតជាខ្ញុំកណារស្មារតីនឹងថាពីព្រោះថាឥឡូវនេះអាមេរិកយើងបានឃើញហើយគឺរឿងនេះអត់ចង់និយាយណាមិនពេញចិត្តនឹងការដឹកនាំរបស់សម្ដេចដេជោទេសហរដ្ឋអាមេរិកយកទៅផុសទៅថែមលបោយអីគេបំរុងនឹងរៀបច្បាប់យ៉ាងម៉េចខ្លះមកលើប្រទេសកម្ពុជាតាំងពីបិទទិដ្ឋការវីសាតាំងពីរៀបចំឥឡូវនេះបង្កកទ្រព្យសម្បត្តិច្បាប់នឹងក៏មានទាំងគេបញ្ចុះបញ្ចូលបានជោគជ័យហើយនៅសភាអឺរ៉ុបឲ្យផ្ដាច់អនុគ្រោះពន្ធ EBA ដែលនាំចេញនៅសម្លៀកបំពាក់ជាដើមដែលមួយឆ្នាំពីមុនហ្នឹងគេអនុគ្រោះពន្ធទៅនាំចេញហ្នឹងអនុគ្រោះពន្ធសរុប700លានដុល្លារក្នុងមួយឆ្នាំឥឡូវគឺគេទុកដាក់អូសានូវាហើយលើកទី1គេប្រកាសហើយលើកទី2គេនឹងដាក់ហើយអញ្ចឹងបើសម្ដេចដេជោបើសម្ដេចដេជោហ៊ុនសែនគាត់មានសមត្ថភាពអាចទប់ទល់នឹងការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកឬនយោបាយសហរដ្ឋអាមេរិកបានហើយអាចដោះស្រាយនៅការផ្ដាច់អនុគ្រោះពន្ធ EBA របស់សភាអឺរ៉ុបបានអាហ្នឹងសម្ដេចតេជោគាត់ដឹកនាំតទៀតហ្នឹងរហូតគាត់ដឹកនាំតទៀតគាត់ពេញចិត្តណាគាត់ក្នុងបកគាត់គាត់ប្រគល់ឲ្យនៅហ្នឹងក
ណាតន្តកម្មគាត់ប្រគល់ហ្នឹងដល់ពេលគាត់ដឹកនាំប្រមាណឆ្នាំទៀតគាត់លែងចង់ដឹកនាំគាត់ប្រគល់ឲ្យកូនចៅគាត់អាចបោះស្រាយបានន័យថាក្នុងស្ថាប័នបាក់គាត់ឬក៏កូនចៅគាត់ណាអាចកូនចៅគាត់ជឿនជាងអាចឯអាដាមហ៊ុនម៉ណែតឯអាដាមហ៊ុនមនិតអាដាមហ៊ុនមនីអីចឹងទៅឬក៏មន្ត្រីគណៈបកប្រជាជនណាមួយមួយរូបណាដែលគាត់ចង់ឲ្យអាហ្នឹងវារឿងរបស់គាត់បើគាត់ដោះស្រាយបានអានេះណាបើគាត់ដោះស្រាយបានថាបានបកគាត់អាអាត្មាក៏សង្ឃឹមថាគាត់ដោះស្រាយបានជឿជាក់ថាគាត់មុននឹងគាត់ធ្វើគាត់គិតហើយគាត់បានគិតហើយណាប៉ុន្តែយើងនៅក្នុងទូបីយើងសង្ឃឹមយើងជឿជាក់ប៉ុន្តែនៅស្ថិតនៅក្នុងការរងចាំមើលដូចគ្នាជួនណាមួយផ្ទុយទៅវិញបើសម្ដេចដៃជោដោះស្រាយមិនបានទេសម្ដេចដៃជោដោះស្រាយមិនបានទេបើគាត់ដោះស្រាយបានឧទាហរណ៍ប្រសិនបើសម្ដេចដៃជោដោះស្រាយនយោបាយរបស់សហរដ្ឋអាមេរិកយើងប្រើពាក្យថានយោបាយមួយម៉ាត់ត្មងកុំនិយាយត្រឹមថាពុនអនុឯណាដាក់ទណ្ឌកម្មបិទវីសាទិដ្ឋាការអីឬក៏បង្កកទ្រព្យសម្បត្តិយើងមិននិយាយនយោបាយហ្មងនិយាយនយោបាយហ្មងគាត់អាចទប់ទល់ដោះស្រាយនៅនយោបាយរបស់សម្ដេចបាសម្ដេចដៃជួដោះស្រាយសហរដ្ឋអាមេរិកបានហើយដោះស្រាយនៅការបដិការនៅគ្រោះពុន EBA បានអាចរើទីផ្សារប្រទេសកម្ពុជាទាំងនាំចេញទាំងនៅក្នុងស្រុកបានអានឹងល្អហើយដូចថ្មលើកឡើងប៉ុន្តែបើមិនបានវិញទុយទៅវិញប្រសិនបើមិនបានវិញសម្ដេចក្រឡាហោមសខេងមិនមែនត្រឹមតែសាររដ្ឋអាមេរិកបានជាផ្កាយសំណាងរបស់ហោសខុនសរសើរទេសម្ដេចក្រឡាហោមសខេងពេលនោះនឹងក្លាយជាផ្កាយសំណាងពិតប្រាកដហេតុអ្វីពីព្រោះបើគាត់ដោះស្រាយមិនបានគាត់ផ្ទេរឲ្យកូនគាត់ក៏មិនបានដូចគ្នាគេមិនព្រមឲ្យឲ្យកូនគេនៅតែដាក់ដដែលនឹងតនកម្មនេះគេមិនព្រមមិនអបែរទៅមន្ត្រីគណៈបកប្រជាជនមានសម្ដេចហេងសំរិនមានសម្ដេចសាយឈុំមានសម្ដេចទាបាញ់ហើយពីណាទៀតបើសម្ដេចមាន3នឹងនេះហើយសម្ដេចណាទៀតអានឹងរឿងក្រៅសម្ដេចណាទៀតឬក៏អ្នកអង្គណាអ្នកណាទៀតប៉ុន្តែក្នុងចំណោមមន្ត្រីគណៈបកប្រជាជនដែលមានប្រជាប្រិយភាពជាងគេណាគឺសម្ដេចកលាហោមសខេងមានសម្ដេចហេងសម្រិទ្ធទទួលស្គាល់កុំបដិសេធការពិតត្រូវហ៊ានទទួលស្គាល់ការពិតគឺសម្ដេចកលាហោមសខេងដែលមានប្រជាប្រិយភាពជាងគេអញ្ចឹងបើគាត់មិនបើសម្ដេចដេជោមិនអាចទប់ទល់នយោបាយអាមេរិកបានដោះស្រាយសភាអឺរ៉ុបដាច់អនុគ្រោះពន្ធ EBA បានហើយនឹងនយោបាយដតៃទៀតគាត់ដោះស្រាយសពបញ្ហាបានអានឹងវាអត់អីប៉ុន្តែបើដោះស្រាយមិនបានការពិតត្រូវហ៊ានទទួលស្គាល់ជំរឹះដល់ល្អគឺមានតែសម្ដេចកលាហោមសខេងទេដែលឡើងអញ្ចឹងឡើងទៅគាត់មិនបើសម្ដេចដៃជោគាត់ប្រគល់ឲ្យទូនីតិនាយករដ្ឋមន្ត្រីទៅសម្ដេចកលាហោមសខេងឧទាហរណ៍ប្រសិនបើដល់ពេលនោះសួរថាគ្រូសាដៃជោគាត់ដោះស្រាយអាចរស់នៅសុខទេថាសុខសាន្តហើយបកប្រជាជនបែកបាក់ផ្ទៃក្នុងទេថាអត់បែកបាក់ទេបើសម្ដេចកលាហោមសខេងនៅកាន់បានទាំងអស់ពីពោះគាត់កាន់ច្វាយខេត្តរងថ្ងៃគេហៅក្រសួងមហាផ្ទៃគ្រប់គ្រងលើផ្ទៃប្រទេសអញ្ចឹងគាត់ដឹងទាំងអស់ច្វាយខេត្តណាមិចអ្នកណាមិចគឺនៅក្នុងដៃគាត់ទាំងអស់ណាក្រសួងមហាផ្ទៃនឹងស្រាវជ្រាវដឹងទាំងអស់
គេស៊ូងណាម៉េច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 ឲ្យគាត់មានអធិបុលនៅក្នុងនឹងមានសពគុណសម្បត្តិសមត្ថភាពគុណសម្បត្តិអ្វីអ្វីមានគ្រប់បែបយ៉ាងអញ្ចឹងបើឲ្យអ្នកផ្សេងឡើងអាចថាមានភាគីខ្លះមិនស្ដាប់ឬក៏ថាអាចមិនសบายចិត្តដោយចំណុចណាវាអាចទៅជារឿងបែកបាក់ទៅចុះចូលខាងនេះខាងនោះឧទាហរណ៍ដល់ពេលនោះប៉ុន្តែបើឲ្យស្នេហ៍កលាហោមសរខេងឡើងអត់បែកបាក់ទេទីក្នុងនឹងគាត់គាត់ទៅទេពីទូនីតិគាត់តាពី3ឆ្នាំ4 5ឆ្នាំទីបើសិនជាគាត់ដោះស្រាយអត់ចេញគាត់ទៅមកស្នេហ៍កលាហោមសរខេងគ្រូសាតកូលហ៊ុនសុកសានទាំងអស់អ្នកណាមកអ្នកណាមករឿងអ្នកណាមកបៀតបៀនអ្នកណាមករើខុសត្រូវអត់មានទេណាអត់មានទេក៏ប៉ុន្តែបើគាត់ទប់ទល់នឹងនយោបាយអាមេរិកមិនបានទេប្រសិនបើគាត់មិនអាចដោះស្រាយបញ្ហាគេផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធ EBA ជាដើមនឹងបញ្ហាគ្រប់យ៉ាងបើសិនជាគាត់ដោះស្រាយមិនបានទេសួរថាបើសិនជាអត់មានទេបើសិនជាបកប្រឆាំងក៏ប៉ុន្តែមានវាសនាមកធ្វើជានាយករដ្ឋមន្ត្រីអាមេរិកមិនបានទេសួរថាត្រកូលហ៊ុនរស់នៅបានទេគាត់មិនអាចបោះស្រាយបានទេមិនសុខទេគេថាឥឡូវគេថាឥឡូវហ្នឹងឥឡូវគេថាខ្ញុំមិនគុំគូនទេនយោបាយយើងមិនគុំគូនយកខ្មែរណាជាសត្រូវទេសពបែបសពយ៉ាងប៉ុន្តែនៅពេលដែលគេកាន់អំណាចនៅពេលដែលគេកាន់អំណាចគេថាគេមានគុំគូនឯណាគេគាត់តែនិយាយផ្លូវច្បាប់គេយកផ្លូវច្បាប់មកដោះស្រាយតាណាចង់មិនចង់គេនឹងសើរឺរឿងទាំងអស់គេថាឥឡូវគេថាសູ້តកូលហ៊ុនរស់បានណាឥឡូវគេថាអាចរស់នៅកើតទេគូនទេនយោបាយយើងមិនគុំគូនប្រសិនបើពេលនោះមិនអាចទេសពបែបសពយ៉ាងណាហើយចូលបើឲ្យអង្គអ្នកដតីមេដឹកនាំដតីក្នុងជួរគណៈបកប្រជាជនកាន់ហើយវាអត់សូវមានស្ថិរភាពវាទៅជារបូតវិញមិនមែនជាសម្ដេចកលាហោមទៅជាអ្នកផ្សេងហើយវារង្គោះរង្គើទៅជារបូតវិញវាជាការផ្សងសំណាងពេកអាចរស់នៅកើតណាប៉ុន្តែបើសិនជាគាត់ដោះស្រាយមិនចេញសម្ដេចនេះចូលដោះស្រាយមិនចេញប្រសិនបើណាសម្ដេចកលាហោមសរខេងមិនជាជំរឹះដល់ល្អបំផុតហើយសម្ដេចក្រឡាហោមសរខេងកាន់ការប្រសិនបើវាទៅជារបូតវិញអាមេរិកមិនមែនជាសម្ដេចកលាហោមក៏មិនដាក់ទណ្ឌកម្មទីដែរសភាអឺរ៉ុបក៏គេមិនផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធដែរប៉ុន្តែបើសិនជាប្រឆាំងក៏អាចរស់នៅជាមួយបានដែរសម្ដេចកលាហោមសរខេងជាជំរឹះដល់ល្អអ្វីអ្វីដែលមានកន្លងមកហើយរក្សាសមិទ្ធផល7មករាសមិទ្ធផលសម្ដេចដេជោកសាងគណៈបកប្រជាជនកសាងបានមកជាង30-40ឆ្នាំនេះនៅរក្សាបានទាំងអស់ពាត់អនុគ្រោះពន្ធដែរថាម៉េចលើបកប្រឆាំងក៏បាទអាចរស់នៅថាម៉េចខុសដែរកន្លែងណាខុសច្បាប់មានញុះញង់ឯណានេះបំណងនិយាយចឹងតែគិតថាសម្ដេចក្លាហោមសរខេងហ្នឹងគឺជាសិលឹកអាត់មួយពួកនិយាយពីគេនិយាយពី B វិញគេថាសិលឹកអាត់មួយដ៏សំខាន់30-40ឆ្នាំនេះនៅរក្សាណាសិលឹកអាត់មួយដ៏សំខាន់ក៏អាចរកទៅខំឯងមានខុសអីមានខុសច្បាប់កន្លែងណាមកសម្ដេចដៃជួរក៏ដោះស្រាយបាននេះបំណងគ្រប់បែបយ៉ាងតែគិតថាសម្ដេចក្លាហោមសរខេងគាត់ដឹកនាំទីទៅតែគាត់ដឹកនាំគាត់ចង់ផ្ទេរឲ្យពីណាពីនឹងហ្នឹងវិញគេថាស
តែជាទូទៅទេកូនគាត់ច្រើនជាងហ្នឹងណាណាកូនគាត់ច្រើនជាងហ្នឹងអាដល់ហ៊ុនម៉ាណែតហ៊ុនម៉ានីហ៊ុនម៉ានិតហ្នឹងណាខុសច្បាប់កន្លែងណាហើយមានកន្លែងណាកន្លែងណាឥឡូវខុសច្បាប់កន្លែងណាគ្រប់បែបយ៉ាងគាត់ដឹកនាំទីទៅតែគាត់ដឹកនាំណោះមានអ្នកខមមិនថាបានហើយលោកអើយសម្ដេចកាលាហុំសខេងមិនទទួលយកទេហីហើយយើងនឹងវានៅក្នុងបេះដូងសម្ដេចអីជួបសម្ដេចបានម្ដងដងហើយអាត្មាក៏បានជួបសម្ដេចច្រើនដងបាននិយាយសម្ដេចស្នាលមួយសម្ដេចហើយយើងនឹងជួបម្ដងហើយនោះអើយមិនមើលរឹកខ្លួនឯងសោះមកគេហ៎ស្គាល់សម្ដេចកាលាហុំបានរៀនសូត្របានប៉ុណ្ណានោះយល់ដឹងនោះចេះវិភាគប៉ុណ្ណាចេះផ្លូវលោកប៉ុណ្ណាផ្លូវធម៌ប៉ុណ្ណានោះយើងនៅវិន័យក្នុងបេះដូងចេះតែនិយាយបើយើងមករៀលមករៀលទេក៏និយាយខ្វះគេអាគេជួបជាមួយថតជាមួយស្នេហ៍ស្នាលជាមួយគេមិនទាន់ថាស្គាល់ចិត្តទាំងស្រុងផងឯងមកអះអាងជំនួសប៉ុន្តែនិយាយត្រូវអាចថាត្រូវបានសម្ដេចកាលាហោមសខេងគាត់អត់ត្រូវការដំដើមដំណាចពីសម្ដេចតេជោហ៊ុនសែនទេគាត់មិនដំដើមទេតើលោកសម្ដេចតេជោហ៊ុនសែនទៅលែងរួចប្រសិនបើហើយសម្ដេចតេជោនឹងបោឲ្យគាត់យើវិញទេខ្លាចគាត់យើផងព្រោះគាត់ខ្ជិលវារឿងរ៉ាវច្រើនវាស្មុគស្មាញច្រើនសមត្ថភាពសម្ដេចកាលាហោមសខេងញាក់នយោបាយស្រុកខ្មែរបើចង់បង្កើតបាក់ហើយមួយអាណត្តិដែលបង្កើតឲ្យបានក៏អីមានតែ2រូបគត់មានតែ2រូបគត់ដែលអាចបង្កើតក្នុងអាណត្តិនឹងធៀបបានក៏អីធៀបអត់កំណត់តែពី1ក៏អីឡើងរហូតទៅមានតែសម្ដេចក្រឡាហោមសខេងមានតែឯកឧត្តមជាសភារាទេមានតែ2រូបគត់បើចង់បង្កើតបកថ្មីឲ្យបានក៏អីអង្គុយធៀបបានអសនៈធៀបក្រៅពីនឹងគ្មានទេគ្មានទេគ្មានទេសមត្ថភាពក្រៅពីនឹងនោះមានតែ2រូបគត់មិនមែនមើលងាយទេក្នុងអាណត្តិនឹងធៀបបានក៏អីធៀបសាកមើលអត់ទៅរួចទេវាជាប្រិយភាពអ្នកវិភាគមានតែសម្ដេចក្រឡាច្បាស់ណាមានតែ2រូបគត់តែគាត់មិនទៅបង្កើតអីគាត់បើគាត់នៅនេះគាត់ជាសម្ដេចហើយជាឧបនាយករដ្ឋមន្ត្រីហើយគាត់គ្រប់គ្រងក្រសួងមហាផ្ទៃហើយគាត់ទៅអីគាត់គ្មានទេគ្មានទេអនុប្រធានគណៈបកប៉ុណ្ណាប៉ុណ្ណីគាត់ទៅធ្វើទៅអីគាត់គាត់ទៅទេអញ្ចឹងបានឃើញពាក្យរបស់លោកពូសុកសគុណហៅជាមសុកណានៅសហរដ្ឋអាមេរិកណាអ្នកវិភាគនៅសហរដ្ឋអាមេរិកគាត់និយាយមកគ្រប់ត្រសម្ដីគាត់ដែរគាត់ថាសម្ដេចកាលាហោមសខេងសម្ដេចទាបាញ់សម្ដេចសាយឈុំសម្ដេចហេងសំរិនអ្នកផ្សេងផ្សេងទៀតហ្នឹងគាត់មិនទៅចង់បានគាត់មិនទៅដណ្ដើមតំណែងនាយករដ្ឋមន្ត្រីពីសម្ដេចតេជោទេពីព្រោះម្នាក់ម្នាក់នឹងវាមានគ្រប់គ្រាន់ហើយដោយសម្ដេចកាលាហោមសខេងអញ្ចឹងគាត់មានអាណាចក្រអានឹងសម្ដីលោកពូសុកសគុណហៅលោកពូចែនសុកណាគាត់និយាយគាត់ថាសម្ដេចសខេងគាត់មានអាណាចក្ររបស់គាត់ហើយសខេងគាត់មានអាណាចក្ររបស់គាត់គឺក្រសួងមហាផ្ទៃនឹងហើយណាគាត់ទៅដើមតំណែងនឹងមកធ្វើអីទៀតគាត់និយាយត្រូវមានតែគាត់មិនទទួលនឹងវាឈឺក្បាលលោកពូចែនសុកថាអញ្ចឹងគាត់និយាយត្រូវអាត្មាក៏វិភាគឃើញអញ្ចឹងដែរហើយអ្នកនិយាយមិញថាបើគាត់មិនសូវចេះដឹងមែនប៉ុន្តែនិយាយត្រូវហើយចាត់ទុកថាត្រូវសម្ដេចសខេងគាត់មិនចង់ធ្វើទេហើយមួយព្រួយ
អីសំដីនឹងញុះញោមបំបែកបំបាក់ផ្ទៃក្នុងការបកស្រាយយើងបកស្រាយទៅពីព្រោះកុំអោយផ្ទៃក្នុងបកឬក៏ប្រជាពលរដ្ឋនឹងយល់ច្រឡំបកស្រាយទៅប៉ុន្តែការពិតវាមិនមែននៅលើសម្ដេចសខេងបកស្រាយវាមិនមែននៅលើសម្ដេចដៃជោបកស្រាយនឹងទេការពិតវានៅតែការពិតបើសម្ដេចក្រឡាហោមសខេងគាត់មិនមានបំណងដណ្ដើមតំណែងនាយករដ្ឋមន្ត្រីទេឬក៏គណៈបកប្រជាជនកម្ពុជានឹងវាមិនបែកបាក់ផ្ទៃក្នុងទេវាមិនបែកបាក់ទេវានៅរឿងការពិតនោះទេអញ្ចឹងមិនភ័យអីភ័យមានន័យថាណាមិនភ័យហ្នឹងមានន័យថាសម្ដេចតេជោមិនជឿអំណាចសខេងអំណាចសខេងមិនជឿអំណាចតេជោវាមិនមែនអញ្ចឹងទេហើយរឿងបកស្រាយហ្នឹងគោលការណ៍វាត្រូវអញ្ចឹងណាយុទ្ធសាស្ត្រនយោបាយវាត្រូវអញ្ចឹងត្រូវបកស្រាយកុំឲ្យប្រជាពលរដ្ឋមួយចំនួនក៏ដូចជាផ្ទៃក្នុងនៃបកហ្នឹងយល់ច្រឡំអាហ្នឹងវាចាំបាច់ដាច់ខាតត្រូវបកស្រាយប៉ុន្តែអាការបកស្រាយគឺគ្រាន់តែជាការបកស្រាយការពិតវានៅតែជាការពិតណាវាស្ថិតនៅលើតួអង្គតួឯក410រូបនៅក្នុងបកប្រជាជននឹងទៅតើគាត់ស្មោះត្រង់ហ្នឹងមែនតាណានិយាយគាត់ទៅជឿទៅតាមឯណាវាមិនមែនមកវិញអញ្ចឹងទេហើយសម្ដីអាត្មាអីគូមានសមត្ថភាពអីដល់ណាក់ហ្នឹងណោះអីគូសម្បើមទេគាត់នឹងនិយាយឲ្យផ្ទៃក្នុងនឹងបែកបាក់វាមិនអញ្ចឹងទេអើបើដូចបាក់ប្រឆាំងអីទៅគេចរចាគ្នាអញ្ចឹងចុះអានឹងរឿងរបស់គេអានឹងយើងមិនដឹងគាត់អាត្មានឹងមានស្អីអាត្មាមានទៅចូលបាក់ណាអាត្មានឹងអត់មានទេអាត្មាមិនបានចូលបាក់ណាទេអ្វីដែលគិតថាត្រូវអាត្មាធ្វើហើយសូមប្រាប់ថាអាត្មាអត់ខ្លាចទេមកជាតិនេះបើអាត្មាមិនខុសពីព្រោះមាន12ឯងបើគេចង់បំពានចង់ធ្វើបាបយើងទី1ជាប់គុកទី2ងាប់មុនក្រោយគួរងាប់ដូចគ្នាណាហ៎ហើយបើអាត្មាមិនធ្វើខុសផងហ្នឹងអាមានចេតនាអាក្រក់ណាឥឡូវអាត្មាប្រាប់ថាអាត្មាអត់មានចេតនាអាក្រក់ទេអាត្មាសូមបញ្ជាក់ក្នុងឡាយនេះថាអាត្មាអត់មានចេតនាណាមួយបំបែកបំបាក់ផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាឡើយអ្វីដែលអាត្មាគិតប្រៀបធៀបសម្ដេចក្លាហោមសូខេងទៅជាផ្កាយសំណាងចំណុចដែលអស្ចារ្យមើលទៅថាផ្កាយសំណាងហើយពាក្យថាផ្កាយសំណាងវាជាពាក្យធម្មតាតើសំណាងវាមានសំណាងតិចសំណាងច្រើនសំណាងមធ្យមណាហើយគ្រាន់តែពាក្យថាសំណាងមានអីទៅអូចូលមកស្អីជេត្រីបកត្រីអីនោះមានក្រុមពួកខំវាសនាខំវាសនានៅឲ្យស្ងៀមកូនចៅខំវាសនាចូលមើលកុំចូលជេប្រយ័ត្នមេរបស់ខ្លួនឯងនឹងជាប់គុកដូចហេងយិនយិនហេងយិនហ៎ហៅចំបៃខ្មៅហ៎ចំបៃខ្មៅនឹងគ្រាន់តែស្ដាប់ពាក្យរបស់ខមវាសនាទេពាក្យដែលចំបៃខ្មៅនិយាយទាំងអស់ហ្នឹងណាសុទ្ធតែជាពាក្យដែលខមវាសនានិយាយហើយស្ដាប់ទៅវាជាប់ក្នុងខួរនេះវាប្រគល់ខួរឲ្យខមវាសនាណាវាប្រគល់ខួរឲ្យខមវាសនាហើយដល់ពេលអញ្ចឹងទៅ
និយាយទៅវាជាប់មនុស្សយើងបើគ្មានចងទុកក្នុងចិត្តណាគេមិនជេរពលរដ្ឋខ្មែរទេបើគ្មានដកក្នុងខួរក្នុងចិត្តនឹងវាមិនដែលជេរលេងខាងក្រៅក្នុងចិត្តវាមិនដែលធ្លាប់ជេរក្នុងចិត្តទុកមកទទួលទុកក្នុងខួរនឹងទេណាគេមិនអាចជេរខ្មែរទេឌីលពូចខ្មែរទេអ្នកជាប់គុកមើលអ្នកមានបញ្ហាដីធ្លីតាំងពីរាប់ឆ្នាំមកហើយណាយើងនិយាយតាំងពីឆ្នាំ1979មកដល់ថ្ងៃហ្នឹងមានពីណាដែលគេរំលោភដីធ្លីឬក៏អយុត្តិធម៌ដែលស្រែកហ្នឹងថាគាត់អយុត្តិធម៌មិនអយុត្តិហ្នឹងឯងរួមទាំងអ្នកអយុត្តិធម៌មែនទេគាត់ខឹងគាត់មិនសប្បាយចិត្តគាត់ថាឲ្យបុគ្គលណាដែលយកដីគាត់តែសួរតែគាត់ដែរជេរគាត់ដែរជាខ្មែរទេគាត់ដែរឌីលពួយខ្មែរទេគេមិនដែលទេថាមកពួយគេអត់ចងក្នុងចិត្តដកក្នុងខួរនេះទៅស្ដាប់ណាអូអ្នកជាប់គុកអ្នកបកប្រឆាំងដែលជាប់ពន្ធនាគារគេចាប់ម្ដង20 30អ្នកអ្នកប្រក្រាបនៅក្រុងបសេនុថ្ងៃមុនថ្ងៃមុនមុនផ្សេងទៀតមិនអ្នកជាប់គុកមិនតិចទេណាអ្នកជាប់គុកមិនតិចទេខ្សែសួរគេដែរឌីលពួយខ្មែរទេដែរលេអ្នកក្រៅប្រទេសដែរគេឌីលពួយខ្មែរទេថាមកពីគេអត់ដកក្នុងខួរក្បាលទេហើយដូចនាងចបៃហ្នឹងមកពីស្រាប់ខំវាសនាទៅវាដកក្នុងខួរនេះវាធ្លាប់ជេរលេងគ្នាឯងហ្នឹងធ្លាប់និយាយអ៊ូតអាងជេរហើយធ្លាប់ហើយណាអញ្ចឹងទៅដល់ពេលខឹងបុគ្គលវារៀលដាល់ដល់រឿងរួមតែជេរគេទូទៅអញ្ចឹងទៅម៉េចនោះហើយស្អីចូលមកថាអីហៅសខុនដូលតកោឯនៅហៅសខុនធ្វើបានហើយខំវាសនាស្ងាត់បើខំវាសនាគិតថាអ្វីដែលខ្លួនធ្លាប់និយាយនឹងត្រូវទាំងបានបានកុំបញ្ឈប់និយាយបន្តទៀតពាក្យបណ្ដឹងហៅសខុននៅក្រសួងមហាផ្ទៃណាចង់ទៅសួរស្មើណាក៏បានដែរណាឲ្យតែម៉ោងក្រសួងមហាផ្ទៃធ្វើការអត់រួចខ្លួនទេអាត្មាអត់ដឹងរឿងមុនទេសូមមហាជនមិត្តអ្នកមើលក្នុងទីនេះពួកកូនចៅគាំទ្រខំវាសនាទេដែលចូលមកជេរអាត្មាមុនដល់ចំណុចហ្នឹងអាត្មាសូមប្រាប់ថាអាត្មាអត់មានដែរជាពាក់ថ្នាក់ដឹកនាំទេមានតែថ្នាក់ដឹកនាំឯងជាពាក់ហោសខុនសូមប្រាប់ឲ្យច្បាស់ថ្នាក់ដឹកនាំជាពាក់រឿងខំវាសនាហៅសខុនដាក់ពាក្យទៅក្រសួងហាផ្ទៃថ្នាក់ដឹកនាំមិនទាន់ដោះស្រាយឲ្យទេជាពាក់ហៅសខុនណាហៅសខុនអត់មានជាពាក់ថ្នាក់ដឹកនាំទេសូមប្រាប់បើអាត្មាចង់ប្រឆាំងអាត្មាមិននៅស្រុកខ្មែរទេឲ្យអស់លោកអ្នកចាប់អាត្មាដាក់គុកគេណាមែនទេអាត្មាទៅក្រៅប្រទេសទៅធ្វើវិរៈបរោះស្នេហាជាតិដូចអ្នកនយោបាយមួយចំនួននោះអាស្មាទៅបានតើបារាំងអូស្ត្រាលីកាណាដាសហរដ្ឋអាមេរិកហៅសខុនធ្លាប់ទៅហើយតើបានទៅឲ្យឃើញហើយតើគេឲ្យធ្វើចារតិកាវត្តនៅសហរដ្ឋអាមេរិកក៏មានដែរមានវត្តច្រើនណាស់ដែលឲ្យខ្ញុំកាណាស្មាភាពគួងនៅមែនមកល្ងងមែនមកល្ងងនៅក្នុងស្រុកខ្មែរហើយមកប្រឆាំងរដ្ឋាភិបាលឲ្យរដ្ឋាភិបាល
ប្រើច្បាប់ចាប់ដាក់គុកទេទៅបាត់ហើយហើយមិនក៏នៅនឹងថាមកពីអាត្មាវាមិនមានចេតនាណាមួយទៅបំបែកបំបាក់គណៈបកប្រជាជនឬផ្ដួលរំលំរដ្ឋាភិបាលនោះទេដាប់ឲ្យទាន់ហើយអ្នកមើលប៉ុណ្ណឹងណាដល់ចប់នេះទៅអ្នកមើលរាប់ 10k ណា 50k 100k អីនោះមិនក្រោម 100k ទេអ្នកមើលហ្នឹងហើយខ្ញុំកាលណាអាត្មាភាពអត់លុបទេអ្នកដែលចូលមកជេចៃស្អីហ្នឹងអត់មានលុបទេមកស្រឡាញ់ free ជេអត់លុបអត់ប្លុកទេសូមអញ្ជើញតាមសบายណាបើស្អីគិតថាថ្លៃធ្នូគិតថាប្រយោជន៍ដល់យើងសូមអញ្ជើញហៅសខុនទៅឈឺក្បាលអីអ្នកឯងជេនោះរៀនសូត្រផ្លូវលោកផ្លូវធម៌ចេះធម៌អប់រំចិត្តផ្ដែផ្ដៅគេប៉ុណ្ណេះប្រឡោកនយោបាយប៉ុណ្ណេះឆ្លងកាត់មកប៉ុណ្ណេះទៅឈឺក្បាលនឹងអាពាកជេអត់ប្រយោជន៍នោះស្រឡាញ់មកឆ្ងាញ់បើគិតថាជេទៅឈ្នះជេទៅបានបន្ទុកហៅសខុនអត់ដូចគេឧទាហរណ៍ថាអ្នកណាមួយគ្រប់ត្រួតទូល្បីក៏ដោយកូនចៅខំមេសាឬអ្នកគ្រប់ត្រួតខំមេស្រាចុះជេអាត្មាឧទាហរណ៍អ្នកនឹងសំតម្លៃអាត្មាតបអាត្មាអត់តបនៅនឹងអាត្មាវាយខំវាសនាឆ្លើយតបទៅខំវាសនាអ្នកនយោបាយប៉ផ្សេងក៏អញ្ចឹងដែរតាអ្នកណានិយាយអាត្មាដឹងថាចេញពីប្រភពណាអ្នកណាញុះឲ្យធ្វើចេញពីខ្សែណាអាត្មាទៅវាយអាមេកពូលមកទៅចាត់ការអាមេកពូលមិនមែនវាយហិង្សាទេណាទៅនិយាយសម្ដីឆ្លើយតបវាយបកសម្ដីចាត់ការដោយប្រើសម្ដីវែកញែកហេតុផលជាមួយណាអ្នកអាមេកពូលអត់ខ្លាចទេវាមានស្អីវាមានតែជាប់គុកហើយនឹងងាប់ហ្នឹងហើយបើឥឡូវអាត្មាមិនធ្វើខុសអីផងទៅខ្លាចអីខ្លាចអីនឹងនិយាយអាហ្នឹងសូមឲ្យស្ដាប់ហើយខំមេស្នាចេញមកខំមេស្នាស្រែកជេមកខំមេស្នានិយាយឈ្មោះអាត្មាមកនិយាយឈ្មោះហៅសខុនមកចេញវីដេអូថ្មីមកកុំយកវីដេអូចាស់មកកុំកំសាកញីចេញវីដេអូថ្មីហើយនិយាយឈ្មោះហៅសខុនបើហៅសខុនមិនទៅសួរពាក្យបណ្ដឹងនៅក្រសួងមហាផ្ទៃទេបើហៅសខុនមិនចាត់ការទេមិនបាច់ហៅហៅសខុនទេចង់ជេរមិនក៏បានហើយទៅអាហ្នឹងសូមប្រាប់និយាយមិនចឹងហៅសខុនថាម៉េចគឺចឹងហ៊ានថាហ៊ានធ្វើហ៊ានទទួលខុសត្រូវកន្លងមកនិយាយអីហើយថាមិនធ្វើណោះគេថាអាត្មាភ្នាល់មួយ LDP ខំវាសនាអត់ហ៊ានភ្នាល់ជាមួយអាត្មាទេមិនហ៊ានទេហើយពាក្យសន្យាដែលអាត្មាប្រាប់ថាអាត្មានឹងទប់ស្កាត់ខំវាសនាឲ្យបានដល់ពេលហើយគេស៊ូថាទប់ស្កាត់ពេលណាព្រះអង្គមានឆ្នាំមានពេលគេដេញស៊ូពេកពួកខំវាសនាហ្នឹងអាត្មាប្រាប់ថាអាត្មានឹងទប់ស្កាត់ខំមេស្នាក្នុងឆ្នាំ2018ឲ្យបានហើយអញ្ចឹង2018ខំមេស្នាមានហ៊ានណាតាំងពីពាក់កដាលតាំងពីឆ្នាំ2018សឹងតែមួយឆ្នាំពេញបោះឆ្នោតហើយខំមេស្នាមានហ៊ានណាងាត់ចែងដែរហ៊ានអីបើខំមេស្នាគ្រាន់បើគោលការណ៍ត្រូវនយោបាយត្រូវបន្ត
ចាំបាច់ទៅຕົកធ្វើអីធ្លាប់និយាយអីនិយាយនឹងធ្លាប់ជេរអីជេរនឹងមកនិយាយពីទោសកំហុសខំវាសនាមិនដូចទោសនាងចៃប៉ៃនឹងទេខំវាសនាទោសកំហុសច្រើនណាចោតរដ្ឋថាភិបាលថារដ្ឋថាភិបាលនេះមិនរដ្ឋថាភិបាលយើងទេរដ្ឋថាភិបាលយើងក្បត់យើងហើយបងប្អូនចង់បង្កើតប្រទេសសម្ព័ន្ធឌីលពូជសាសខ្មែរពូជសាសថោកទាបខ្មែរនឹងទៅព្រៀបទៅសັດឆ្កែពុំមានស្អែឆ្កែនឹងពុំមានស្អែដែរហៅព្រះមហាក្សត្រសិទ្ធវីរដ្ឋាភិបាលថាសម្ដេចសេអនុនឹងបំរើការឲ្យយូនសម្ដេចយាយនឹងយូនព្រះមហាក្សត្រសពថ្ងៃនឹងយូនមានតើគ្លីបវីដេអូហៅព្រះមហាក្សត្រសិទ្ធវីទាំងសម្លេងទាំងរូបភាពមានទាំងអស់តើមើលងាយប្រមាថសពគ្រប់ទាំងអស់សម្ដេចងារសម្ដេចទូបីសម្ដេចអីក៏ដោយសម្ដេចពុទ្ធចក្រអាណាចក្រក៏ដោយសម្ដេចខាងណាក៏ដោយនិយាយបចោចបចើសិទ្ធសម្ដេចអីសម្ដីអាចនាំគ្នាទៅចាប់ខំមេសនាផងអាត្មាមិនធ្វើទៅរឿងចំបៃអាត្មាអត់លូកដៃទេណាអាត្មាអត់លូកដៃទេដោះមិនដោះអាត្មាចាំតែមើលទេបណ្ណានេះដោយសារពួកគាំទ្រខំមេសនាចូលមកជាអាត្មាចឹងអាត្មាលួតឲ្យដឹងណាពេលណាឯងជាអាត្មាមួយម៉ាត់អាត្មានិយាយឲ្យខំមេសនាហាក់ដូចជាយកពនួងបៃក្បាលខំមេសនាអញ្ចឹងកំពុងតែធ្វើឲ្យខំវាសនាភ័យខ្លួនរួញនោះច្បាប់ណាចាប់ៃខុសបន្តិចមួយខុសហើយប៉ុន្តែខុសនឹងនិយាយពីចំណែកវិញគាត់តែមួយចំណែកទេប៉ុន្តែខំវាសនាខុសលើចំបៃ100ចំណែកនឹងទៀតហើយចូលមកខំវាសនាអាត្មាមិនធ្វើមិនមែនអាត្មាខ្លាចទេតែអាត្មាយល់ដល់ទុក្ខធរៈថ្នាក់ដឹកនាំអ្នកដឹកនាំលោកកំពុងតែប្រទេសវាច្បោកច្បល់កំពុងតែអ្នកនយោបាយមិនត្រូវគ្នាទាំងបរទេសនោះក៏កំពុងតែណាដាក់សម្ពាធយ៉ាងនេះយ៉ាងនោះអញ្ចឹងបាទអាត្មានៅស្ងៀមមិនអាត្មាខ្លាចខំវាសនាឲ្យមិនអ្នកណាមកអាចប្រឈប់ហោសខុនបានទេបើហោសខុនគិតថាអ្វីគូកើតដល់ប្រទេសជាតិក៏ហោសខុនធ្វើទៅក៏ហោសខុននិយាយទៅក៏ហោសខុននៅស្ងៀមទៅ